the students arrived late because there was a traffic jam. The students arrived late because there was a traffic jam. Bạn chẳng phải thằng mấy xa nó xa nó mau đòi dứt arrive late mà đòi dứt đòi xa tay because đòi xa tay miền cá stiết chả ra cho there was a traffic jam there is there are nó phải thằng miền á để sao miền cá stiết chả ra cho traffic jam phải thằng stiết chả ra cho traffic light phơi chả ra cho traffic cycle phải thằng rung vung mùl đại đội bóng ôn flow bị chặt từ kia bị lệch bị cao đấy màu bị này phóng màu bị lệch phóng màu bị cao phóng màu bị trường phóng màu bị thợ bông phóng chẳng kê thưa traffic cycle đó miền này tham flow rung vung mùl bọc kế đó bóng ôn ảnh nó cứ traffic cycle về traffic jam miền này tham steer chả cho traffic light phơi chả cho toàn đấy bóng ôn bạn because of the rain because of the rain we have to cancel the party. Because of the rain, we have to cancel the party. Bài thảo mấy đói xa tập liên khệ khlang because of the rain. Đói xa tập liên khệ khlang we have cancel the party. Bây giờ nó trao cancel miền này ta trao rùm sái cam vị thi nâng chào. Ok, số đây bằng bốn pray bật area nào về sau lại bạn ngày đấy vừa một chụp sai chết mấy hay trong do cần lư bịa pi chùm nói mà bật bằng bốn cứ được biết trong cả pra bịa because hay năng because of but because hay năng because of này dương pray thá đòi xa tại đôi kia còn bàn tay lệ khăn trong cả pra cứ because hay năng because of cứ lệ khăn mà viết pra khóc này tàn tích để bằng bốn còn bàn tay cào bên đó cứ lệ cái nạp bạ bài kiaโดยฉะนั้นการแปลเปลี่ยนท่า because ฮันนัง because of ยังแปลท่าโดยซาตายหรือก็ปลุกตายบัดจำมาปนมาเมื่อยุมันในเชียดำบงคือ because not followed by of must always be followed by a clause because of is followed only by a noun or noun phrase จึงมีในท่าเปลี่ยนท่า because นั่นคือมีในท่า we ought not followed by of มีในท่าadmin of no on ជាមួយនឹង must always be followed by a clause គឺត្រូវតែណា must always ហ្នឹងគឺជានិច្ចកាលត្រូវតែ follow គឺមានន័យថា on ដោយ clause ក្នុងបងប្អូនរៀនអានឹងរៀងច្រើនតិចក៏ប៉ុន្តែខ្ញុំចង់បញ្យល់ថាពាក្យថា clause មួយម៉ាត់ហ្នឹងមានន័យថាឲ្យតែ subject plus verb និយាយរួមទៅបានទៅជាប្រយោគ complete sentence ណាមានន័យប្រយោគពេញបរិបូរណ៍មានន័យថាប្រយោគហ្នឹងវាមាន subject មានកិរិយាសព្ទអីច្បាស់លាស់អញ្ចឹងគឺជាប្រភេទនៃ clause ហើយបាទ because of ចំណែកឯពាក្យ because of is followed only by a noun or noun phrase ចំណែកឯពាក្យថា because of គឺវាអមត្រឹមតែ noun ឬក៏ noun phrase ឬក៏ clear នៃនាមអាហ្នឹងគឺយើងប្រើតែពីរចំណុចហ្នឹងទេអូខេអញ្ចឹងបងប្អូនមកមើលចំណុចក្នុងការប្រើប្រាស់ because អញ្ចឹង because ហ្នឹងគឺចុចមានន័យថាប្រយោគនៅខាងដើមមកវាចុចហ្នឹងហើយ plus because ហើយ because កាលណាប្រើពាក្យ because ឬក៏ because គឺវាមាន subject បូក verb ឬក៏មួយទៀត there plus subject there subject ឡើយនេះអាច will អាច was were is am is I អញ្ចឹងណាបងប្អូនហើយ plus subject ទៅបាទអានេះគឺជាប្រភេទនៃទម្រង់ក្នុងការប្រើប្រាស់ពាក្យ because តោះនេះបងប្អូនបាទឧទាហរណ៍ថា Jan was worried because it had started to rain ណា Jan was worried because it had started to rain មានន័យថាម៉េចបងប្អូនបាទមានន័យថា Jan ហ្នឹងគឺមានការព្រួយបារម្ភ was worried មានការព្រួយបារម្ភ because ឃើញបងប្អូនឃើញ because ហ៎ because it had started to rain គឺដោយសារតែមេឃហ្នឹងគឺរកភ្លៀងឬមេឃចាប់ផ្ដើមនឹងភ្លៀងអញ្ចឹងបងប្អូនឃើញពាក្យថា because ទេបងប្អូនឃើញ subject ទេនេះ subject ហើយបន្ទាប់មកគឺកិរិយាសព្ទ had started នេះគឺជាប្រយោគpast perfect ណាបងប្អូនបាទជាប្រយោគ past perfect អញ្ចឹងគឺ had started ហ្នឹងគឺជា verb ហើយ to rain នេះគឺខាងចុងរបស់វាមានន័យថាបន្ទាប់ពី to infinitive ណាបងប្អូនអញ្ចឹង Jan was worried because it had started to rain ចយហ្នឹងគឺមានការព្រួយបារម្ភ
ដោយសារតែមេឃហ្នឹងគឺចាប់ផ្ដើមភ្លៀង it had started to rain អញ្ចឹង was worried នេះគឺជាប្រភេទនៃthân ដែលពាក់ព័ន្ធជាមួយនឹងអតីតកាលណាបងប្អូនបាទតោះនេះបងប្អូនបាទនេះគឺជាប្រយោគក្នុងការប្រើប្រាស់ because បងប្អូនអាចបង្កើតប្រយោគទៅជាទម្រង់អីផ្សេងទៀតបានដោយបងប្អូនដោយបងប្អូនយកពាក្យ because បងប្អូនអាចយកពាក្យ because ហើយបង្កើតទៅជាប្រយោគនោះឲ្យបាន10ប្រយោគដើម្បីអភិវឌ្ឍទី1 writing ទី2បងប្អូនរៀននិយាយនៅក្នុង writing ហ្នឹងទៅគឺ your English developed a lot មានន័យថាភាសាអង់គ្លេសរបស់បងប្អូនមានការអភិវឌ្ឍឧទាហរណ៍ថាម៉េចខ្ញុំស្រឡាញ់អ្នកឯងដោយសារតែអ្នកឯងមើលទៅគឺអត្តចរិតល្អ I love you because you look so great or because you look positive attitude អញ្ចឹងតើបងប្អូនរៀនបង្កើតរៀននិយាយអញ្ចឹងទៅខ្ញុំព្រឹកនេះអត់បានញ៉ាំបាយទេដោយសារខ្ញុំភ្ញាក់យឺតទេtoday I didn't have meal I didn't have breakfast because I wake up late អញ្ចឹងទៅអញ្ចឹងបងប្អូនរៀនបង្កើតទៅជា because រៀនបង្កើតទៅជាទម្រង់ផ្សេងទៀតណាបងប្អូនបាទការប្រើប្រាស់ because ហ្នឹងដល់ពេលឧទាហរណ៍មួយទៀតតាក់ទងជាមួយ there plus verb plus subject ណាបងប្អូនឧទាហរណ៍ថា the students arrived late because there was a traffic jam the students arrived late because there was a traffic jam បាទអញ្ចឹងប្រែថាម៉េចសិស្សានុសិស្សហ្នឹងមកដល់យឺត arrive late មកដល់យឺតដោយសារតែ because ដោយសារតែមានការស្ទះចរាចរណ៍ there was a traffic jam there is there are ហ្នឹងប្រែថាមានណាដោយសារមានការស្ទះចរាចរណ៍ traffic jam ប្រែថាស្ទះចរាចរណ៍ traffic light ភ្លើងចរាចរណ៍ traffic cycle ប្រែថារង្វង់មូលដាច់ដោយបងប្អូនផ្លូវប្រច្រាស់ទិសគ្នាពីលិចពីកើតហើយមកពីនេះផងមកពីលិចផងមកពីកើតផងមកពីជើងផងមកពីត្បូងផងអញ្ចឹងគេធ្វើអា traffic cycle មានន័យថាផ្លូវរង្វង់មូលរបស់គេណាបងប្អូនអាហ្នឹងគឺ traffic cycle ពេល traffic jam មានន័យថាស្ទះចរាចរណ៍ traffic light ភ្លើងចរាចរណ៍តោះនេះបងប្អូនបាទអញ្ចឹងបងប្អូនក៏លេចមកមើល because ណាបន្ទាប់ឃើញប្រាប់ពាក្យ because ទេហើយបន្ទាប់មក plus there ហើយ verb នេះគឺ is ហើយ subject ហ្នឹងគឺគេ a traffic jam អាហ្នឹងឃើញបងប្អូនឃើញការប្រើប្រាស់អំពីរបៀបក្នុងការប្រើប្រាស់ because ឃើញហ្នឹងរបៀបក្នុងការប្រើប្រាស់ because ខ្ញុំសរុបមកមាន2ចំណុច because គឺ plus subject plus verb និយាយរួមទៅ plus clause និយាយភាសាខ្មែរទៅ plus clause ហើយមួយទៀត because plus there ហើយ plus was were ឬក៏ been អីចឹងទៅ plus verb plus subject ណាបងប្អូនបាទអញ្ចឹងសរុបមក because ក្នុងទីនេះគឺយើងប្រើប្រាស់វាមានលក្ខណៈ2ចំណុចហ្នឹងហើយអានេះ arrive នេះគឺ thân មកវាគឺតាក់ទងជាមួយនឹងអតីតកាលណាសកម្មភាពដែលបានកើតឡើងក្នុងអតីតកាលបាទតោះនេះបងប្អូនបាទការប្រើប្រាស់ because យើងប្រែថាដោយសារតែសិស្សានុសិស្សនឹងមកយឺតដោយសារតែមានការស្ទះចរាចរណ៍ traffic jam ឥឡូវយើងមកមើលការប្រើប្រាស់ because of ខ្ញុំអត់ដាក់ of អានេះកន្លែងនេះមាន of បងប្អូនបាទខ្ញុំថែមឲ្យបាទ because of ណាចឹង because of គឺខាងដើមប្រយោគ thân មកហើយបន្ទាប់ពី because of មកគឺ plus noun ឬក៏ noun phrase ណាបងប្អូនបន្ទាប់ពីការប្រើប្រាស់ because of មកគឺមាន noun ឬក៏ noun phrase ឧទាហរណ៍ថាម៉េច Jan was worried because of the rain ឃើញទេគេសេមក because of the rain បាច់ដាក់ because it had started បើបងប្អូនដាក់ because អត់ of គឺនៅពីមុខនេះបងប្អូនដាក់ subject ហើយ plus verb ធម្មតាមកប៉ុន្តែបើបងប្អូនអត់ដាក់ subject plus verb ទេនៅពីមុខរបស់វានេះគឺ noun because of the rain មានន័យថាម៉េចចនហ្នឹងមានការព្រួយបារម្ភដោយសារតែមានភ្លៀងធ្លាក់ណា because of the rain ដោយសារមានភ្លៀងធ្លាក់ឃើញ the rain នេះគឺជា noun ណា rain ផ្នែកពាក្យវាជា noun តោះទេបងប្អូនបាទ the students arrived late because of the rain because of the traffic jam អានេះខ្ញុំដាក់ because of the rain គឺបងប្អូនដាក់ because of traffic jam ក៏បានដែរណាមានតែសិស្សានុសិស្សហ្នឹងមកយឺតដោយសារតែមានភ្លៀងធ្លាក់ខ្លាំងអញ្ចឹងទៅគាត់មកអត់កើតអញ្ចឹងគាត់សម្រាអីអញ្ចឹងទៅឬក៏ because of traffic jam ដោយសារតែមានការស្ទះចរាចរណ៍ទៅមួយទៀត we have to cut down បងប្អូនខ្ញុំបញ្ជាក់ម្ដងទៀត the rain កន្លែងនេះគឺដើរតួជា noun ណាបងប្អូន the rain កន្លែងនេះដើរតួជា noun
ឥឡូវយើងមកមើល because of flash noun phrase ពាក្យថា noun phrase មានន័យថា clear នៃនាមសព្ទបងប្អូនឧទាហរណ៍ថា we have to cut down our driving because of the oil shortage បាទ because of the oil shortage បាទ the oil shortage នេះគឺជា noun phrase មានន័យថា clear នៃនាមមានន័យថាម៉េចពួកយើងត្រូវកាត់បន្ថយពាក្យ cut down ប្រែថាកាត់បន្ថយការបើកបរម៉ូតូឬក៏យានជំនិះផ្សេងៗទៅ because of ដោយសារតែ the oil shortage ពាក្យថា shortage ណា shortage ហ្នឹងប្រែថាខើចបងប្អូនមានន័យថាដោយសារតែខើចសាំងវាសាំងអត់សូវសម្បូរសាំងវាខើចអញ្ចឹងយើងកាត់បន្ថយទៅ the oil shortage ហ្នឹងគឺជាថ្នាក់ពាក្យរបស់វាជា noun phrase ដើរតួនៅក្នុង because of នេះតោះនេះបងប្អូនបន្ទាប់ពី because of គឺ plus noun ឬក៏ noun phrase note មួយទៀតណាបងប្អូន note កំណត់ចំណាំមួយទៀតជាធម្មតាប្រយោគដែលខ្ញុំបញ្ជាក់ពីខាងដើមមានន័យថាបន្ទាប់អំពីប្រយោគមួយមកយើងដាក់ because of ឲ្យ plus noun ប៉ុន្តែក្នុងលក្ខខណ្ឌមួយទៀត because of យើងអាចយកមកដាក់នៅពីមុខប្រយោគក៏បានដែរណាបងប្អូនបាទ because of the rain ណា because of the rain we have to cancel the party because of the rain we have to cancel the party ប្រែថាម៉េចដោយសារតែភ្លៀងធ្លាក់ខ្លាំង because of the rain ដោយសារតែភ្លៀងធ្លាក់ខ្លាំង we have cancel the party ពួកយើងនឹងត្រូវ cancel មានន័យថាត្រូវរំសាយកម្មវិធីនឹងចោលអញ្ចឹង because of នេះយើងអាចដាក់ពីមុខប្រយោគក៏បានយើងដាក់បន្ទាប់ពីខាងចុងប្រយោគក៏បានដែរគឺប្រើបានដូចគ្នាណាបងប្អូនbecause of you I have today ណា because of you I have today អូដោយសារតែមានវត្តមានអូនឯងទៅឲ្យបងមានថ្ងៃនេះ because of you ឬក៏ I have today because of you ពីរនេះយើងអាចត្រឡប់យកអា because of you ដាក់ខាងដើមប្រយោគក៏បាន I have today because of you ដាក់ because of you ដាក់ខាងចុងប្រយោគក៏បានដែរគឺយើងប្រើប្រាស់បានដូចគ្នាអាហ្នឹងគឺជាគន្លឹះមួយក្នុងការប្រើប្រាស់ because អាហ្នឹង because of តោះដែរបងប្អូនបាទឥឡូវខ្ញុំសរុបមកវិញ because ឬក៏ because of because គឺប្រើបន្ទាប់អំពី clause មាន subject plus subject plus verb អញ្ចឹងទៅឬក៏ there plus was were plus will plus be អញ្ចឹងទៅណាបងប្អូនអាហ្នឹងគឺក្នុងការប្រើប្រាស់ because ដល់ពេល because of វាមានពីរទម្រង់ទី1គឺ plus noun ទី2 plus noun phrase បាទអូខេសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនហើយបងប្អូនយកគន្លឹះដែលជាគោលការណ៍ជា form មួយបងប្អូនរៀនទៅបង្កើតប្រយោគឲ្យបានច្រើនប្រយោគទៅដើម្បីអភិវឌ្ឍភាសាអង់គ្លេសរបស់បងប្អូនហើយជាការមួយធ្វើឲ្យបងប្អូន you are good at writing skill at writing and also speaking okay I hope this video will guide you to the right way especially for create sentences related to because and because of after watching this video I hope that all guys will be used this way in the right way don't be confused how to use because and because of okay thank you so much for watching this video bye bye